ឥឡូវ7ហ្នឹង7ហ្នឹងខ្ញុំឃើញខ្ញុំចុចពណ៌លឿងលឿងអត់អាពណ៌លឿងលឿងហ្នឹងគឺយើងនឹងចាប់ដើមធ្វើក្នុង3ខែនេះប៉ុន្តែខ្ញុំមើលស្ថានភាពនេះ3ខែនេះអត់អាចធ្វើអា3លឿងនឹងបានទេអាចធ្វើបាន1ឬក៏បាន2អាស្រ័យទៅលើសាលារៀនណាលឿនសាលារៀនណាយឺតអត់បខំអត់បខំធ្វើលើសពីខ្លួនចេះឯងលើសពីខ្លួនធ្វើបានឯងអញ្ចឹងយើងស្មានកម្លាំងដែរខ្ញុំក៏ស្មានកម្លាំងលោកគ្រូលោកគ្រូក៏ស្មានកម្លាំងខ្ញុំលោកគ្រូក៏ស្មានកម្លាំងគ្រូយើងស្មានកម្លាំងសហគមន៍យើងនិងសិស្សយើងដែរអញ្ចឹងយើងខំធ្វើច្រើនប៉ុន្តែវាទៅចាក់ចោលវាអត់ប្រកបយើងធ្វើមួយឲ្យប្រកបមកអញ្ចឹងឥឡូវនេះយើងដឹងថាការងារទី1រឿងរៀននិងបង្រៀនដែលត្រូវធ្វើពីខែមេសាឧសភាមិថុនាបានន័យថាត្រីមាសទី2នេះយើងនឹងចាប់ដើមធ្វើឲ្យវាបានតែប៉ុណ្ណឹងអាប៉ុណ្ណឹងចាប់អញ្ចឹងមាន3ហ្នឹងតែឥឡូវ3ហ្នឹងគឺអត់និយាយទាំង3ទេគ្រាន់ឲ្យលោកគ្រូដឹងថាមាន3ហ្នឹងត្រូវធ្វើប៉ុន្តែយើងចាប់ដើមធ្វើតែរៀននិងបង្រៀនទេហើយធ្វើកិច្ចការថ្មីនេះគឺកិច្ចការដែលងាយបើគ្រូពីមុនធ្លាប់បង្រៀនមកមេរៀនមួយ8ម៉ោងឥឡូវសល់1ម៉ោងទុក7ម៉ោងថែកូនទុក7ម៉ោងមើលខុសត្រូវចំការដាំដំណាំដាំដុះរោស៊ីលូដូសល់7ម៉ោងទៀតដើម្បីស្រាវជ្រាវថាធ្វើមិនឲ្យសិស្សរៀនមិនបាច់ខ្ញុំបរៀនអញ្ចឹងឥឡូវដំណើរការរៀនមករៀនបែបថ្មីសម្របតាមសិស្សនេះគឺគ្រូមានសកម្មភាពតែ2គត់ឬក៏សិស្សមានសកម្មភាពតែ2គត់ទី1គ្រូធ្វើម៉េចឲ្យសិស្សស្វ័យសិក្សាប្រើសន្លឹកកិច្ចការមុនពេលជួបគ្រូទី2សិស្សជួបគ្រូពិភាក្សាដើម្បីផ្ទៀងផ្ទាត់លទ្ធផលស្វ័យសិក្សាសន្លឹកកិច្ចការចុះឥឡូវនេះមើលទៅសិលកិច្ចការហ្នឹងហាក់ដូចជាសិលកិច្ចការហ្នឹងដូចដើរតួជំនួសសភុគុំពុំសភុគោលហ្មងប៉ុន្តែសិលកិច្ចការនេះមានមុខងារខុសពីសភុសិក្សាគោលសិលកិច្ចការនេះមានមុខងារគឺសម្រាប់ឲ្យសិស្សរៀនខ្លួនឯងមុនពេលជួបគ្រូតើសិលកិច្ចការនេះឲ្យសិស្សរៀនមុនពេលមករៀនជាមួយគ្រូបើសិស្សរៀនដឹងសិស្សរៀនត្រូវដឹងសិស្សរៀនមិនត្រូវក៏ដឹងសិស្សអត់រៀនក៏ដឹងដឹងអស់មកអញ្ចឹងមុខងាររបស់សៀវភៅសិក្សាគោលគឺប្រើសម្រាប់គ្រូបង្រៀនសិស្សក្នុងថ្នាក់និងសិស្សប្រើសម្រាប់រៀនជាមួយគ្រូក្នុងថ្នាក់តែសិលឹកកិច្ចការនេះផលិតឡើងមុខងារវាអត់ដូចពីសៀវភៅពុំទេមុខងារវាខុសពីសៀវភៅពុំតែយកពលឹងពលះអីពីសភុពំយកពលឹងពលះអីមកពីកម្មវិធីសិក្សាគោលកម្មវិធីសិក្សាលំអិតស្តង់ដារទាំងអស់មកបង្កើតជាសិលកិច្ចការមួយអញ្ចឹងចម្រាញ់គ្រប់រសជាតិដើម្បីមកធ្វើសិលកិច្ចការនេះសិលកិច្ចការនេះហាក់ដូចជាគ្រូនៅជាមួយសិលកិច្ចការហ្នឹងសិលកិច្ចការហ្នឹងដូចជាគ្រូអញ្ចឹងពេលកូនសិស្សនឹងយកវាទៅគឺកូនសិស្សនឹងរៀនដោយសារលកិកានេះយើងតែងជាសំណួរតែសំណួរក្នុងលកិកានេះមិនមែនជាសំណួរប្រឡងទេមិនមែនសួរសំណួរដើម្បីឲ្យសិស្សរៀនអត់កើតក៏ឈប់ទៅទេសំណួរលកិកានេះមានមុខងារសម្រាប់ជួយសិស្សឲ្យរៀនកើតអញ្ចឹងរបៀប design លកិកានេះសំណួរនេះជាសំណួរដែលនាំឲ្យសិស្សរៀនដោយមិនបាច់មានគ្រូនៅជាមួយនេះការរៀបចំលក្ខិកាហ្នឹងអញ្ចឹងគេមិនដែលធ្វើកំណែទម្រង់ឲ្យវេទនាជាងមុនទេធ្វើការតិចជាងមុនហើយធ្វើការឲ្យត្រូវការងារណាដែលមិនត្រូវកុំធ្វើកុំចេះតែនាំវាធ្វើប្រគប់កិច្ចដើម្បីឲ្យបានច្រើនអត់ធ្វើទេលក្ខិកាមួយនេះរៀនម្ដងមួយមេរៀនប៉ុន្តែកម្រិតចំណេះដឹងគឺបានតែប្រមូលទិន្នន័យព័ត៌មានក្នុងសភុឯងអញ្ចឹងបើមែនតើបើប្លូមគឺចំណុចអីគេទៀតគេចងចាំលក្ខិកាទី1នេះគឺ
សំដៅទៅជួយសិស្សរៀនយឺតអត់សំដៅទៅសិស្សរៀនលឿនទេដោយសារយើងដឹងថាសិស្សរៀនយឺតក្នុងមួយថ្នាក់មួយថ្នាក់មានចំនួនច្រើនជាងសិស្សរៀនលឿនអញ្ចឹងយើងត្រូវតែជួយកូនសិស្សនឹងបន្តទី2យល់ដឹងឃើញហើយអាយយល់នេះគឺក៏សំនួរដែរប៉ុន្តែសំនួរនេះគឺដើម្បីឲ្យសិស្សនឹងទៅយល់យមន័យរូបមន្តក្បួននេះគឺសម្រាប់សិស្សរៀនលឿនមកដាក់មកឆ្ងាញ់មកសិស្សរៀនយឺតអត់សូវស្រួលម៉ានទេប៉ុន្តែដោយសារយើងមានទី1ធ្វើឲ្យសិស្សរៀនយឺតនឹងអាចមកចាប់យកទី2បានមកទី3ចុចរងចាំយើងធ្វើជាបើនិយាយមែនតើជាសភៅលំហាត់មកនេះសិលកិច្ចការទី3គឺសភៅលំហាត់មកឲ្យសិស្សនឹងឆ្លើយសំណួរធ្វើលំហាត់ដោះស្រាយចំណោទឲ្យសិស្សបកើតសំណួរឲ្យសិស្សបកើតលំហាត់ឲ្យសិស្សបកើតចំណោទជាទូទៅនៅស្រុកយើងអ្នកដែលបង្កើតសំណួរគឺគ្រូឯសិស្សមានភារកិច្ចតែឆ្លើយតែកម្មវិធីរបស់យើងមានទៅមានមកម៉ោងខ្លះគឺអត់ឲ្យសិស្សឆ្លើយសំណួរទេប៉ុន្តែឯសិស្សហ្នឹងសួរបង្កើតសំណួរដើម្បីសួរគ្រូម្ដងគ្រូដាក់ឆ្លើយពេលខ្លះឲ្យសិស្សនឹងបង្កើតលំហាត់ឲ្យគ្រូដាក់ឆ្លើយម្ដងពេលខ្លះឲ្យសិស្សបង្កើតចំណោទឲ្យគ្រូឆ្លើយធ្វើម្ដងអូខេអញ្ចឹងយើងនឹងមានសិលកិច្ចការទី3ហ្នឹងគឺច្រើនហ្មងគឺសោះទឹកហាត់ហ្មងហើយងាយទាំងអស់ពួកហ្នឹងស្វ័យបកហាត់ណាឯកសារហ្នឹងគឺរៀនមុនគ្រូទាំងអស់អត់មែនរៀនជាមួយគ្រូទេរៀនជាមួយមុនគ្រូហើយមកជួបគ្រូក្រោយនឹងទី3ទី4យើងនឹងបង្កើតសញ្ញាកិច្ចការសម្រាប់សិស្សនឹងស្វ័យវាតម្លៃឧទាហរណ៍សិស្សនឹងរៀនចប់មកមេរៀនកូនសិស្សនឹងបើគេទៅធ្វើលំហាត់ចំណោទនឹងកើតបានទាំងអស់គេគិតថាគេចេះមេរៀននឹងហើយគេស្វ័យវាតម្លៃលទ្ធផលរៀនមួយមេរៀនដោយខ្លួនគេមិនចាំបាច់គ្រូឯងអញ្ចឹងយើងមើលខាងឆ្វេងដៃសិស្សស្វ័យសិក្សាសិស្សស្វ័យសិក្សាសិលកិច្ចការសូននឹងមុនពេលជួបគ្រូបន្ទាប់មកសិស្សបានមកជួបគ្រូដើម្បីផ្ទៀងផ្ទាត់លទ្ធផលស្វ័យសិក្សានឹងវិញតែពីរហ្នឹងឯងកិច្ចការដែលគ្រូនាំសិស្សរៀនវាពីរហ្នឹងឯងតែសិលកិច្ចការសូននឹងដំបូងនេះគឺយើងអត់បានធ្វើជាកដាស់ទេបានធ្វើក្នុង Google Form ទាំងអស់អញ្ចឹងបើផ្ញើ link ទៅសិស្សអញ្ចឹងសិស្សណាដែលគ្មានទូរស័ព្ទសិស្សណាគ្មានកុំព្យូទ័រហើយសិស្សណាមានទូរស័ព្ទអត់ចេះប្រើទៀតក៏អត់អាចរៀនសិលកិច្ចការសូននោះបានដែរប៉ុន្តែលទ្ធផលរំពឹងទុករបស់សិលកិច្ចការនេះលោកមើលឡើងខាងលើវិញវាអត់មានដុំកំភួនអីទេគឺឲ្យសិស្សនឹងបានដឹងហើយស្គាល់អំពីមេរៀនមួយហ្នឹងគេរៀបចំរបៀបម៉េចបានគេដាក់រូបអញ្ចឹងម៉េចគេមានដាក់ចំណងជើងរងអញ្ចឹងចំណងជើងធំអញ្ចឹងហេតុអីបានគេសួរសំណួរអញ្ចឹងគឺគ្រាន់តែជាការចូលលុកលុយនៅក្នុងសភៅហ្នឹងឲ្យមើលឃើញឲ្យគាត់ស្វែងយល់អំពីការរៀបចំសភៅដូចធ្វើឲ្យគាត់នឹងคลายទៅអ្នកនិពន្ធអញ្ចឹងប៉ុណ្ណឹងឯងប៉ុន្តែរឿងសំខាន់ឲ្យយើងចង់បាននោះគឺចង់បានឲ្យសិស្សនឹងប្រើប្រាស់វឹកហាត់ការប្រើប្រាស់ការរៀនដោយប្រើបច្ចេកវិទ្យាសិស្សណារៀនមិនបានក៏មានបញ្ហាដែរតែបើសិស្សនឹងរៀនបានគឺគេមានឱកាសដើម្បីវឹកហាត់បច្ចេកវិទ្យានោះប្រើទូរស័ព្ទដើម្បីធ្វើសំណួរហ្នឹងណា Google Form បំពេញ Google Form អញ្ចឹងមកហើយកិច្ចការក្នុង Google Form នេះពេលសិស្សធ្វើភ្លាមគ្រូដឹងភ្លាមសិស្សធ្វើម៉ោង12យប់ក៏ដឹងសិស្សធ្វើម៉ោង7យប់ក៏ដឹងសិស្សធ្វើម្ដងហ្នឹងប្រមាណនាទីប្រមាណសំណួរក៏ដឹងទាំងអស់ហើយបើសិនជានាយកក៏ចង់ដឹងទៀតគាត់បង្កើតកម្មវិធីមួយពេលគ្រូក៏ដឹងនាយកក៏ដឹង
ហើយបើចង់ឲ្យដឹងអរំរំត្រៃដឹងទៀតផ្ញើអរំត្រៃក៏ដឹងដែរនេះគឺការរៀនតាមបែបសម័យអញ្ចឹងអត់បាច់ទៅអង្គុយសរុបឲ្យញេញញ៉ៃគាត់ថាធ្វើឲ្យដឹងមកសិស្សរៀនចេះក៏ដឹងសិស្សធ្វើត្រូវទាំងអស់ក៏ដឹងធ្វើសិស្សត្រូវមិនត្រូវដឹងសិស្សខ្លះក៏ធ្វើម្ដងហើយអត់សូវត្រូវក៏ធ្វើ2ដង2ដងត្រូវ3ដង15ដង15ដងដឹងទៀតឃើញហើយពួកយើងចង់ឲ្យសិស្សវឹកហាត់ទេចឹងច្បាស់តាក់តងជាមួយលក្ខិកាសូនគ្មានទេជាកដាស់មានហ្វូតូកូពីប៉ុន្តែបានបញ្ចូលទៅក្នុងប្រព័ន្ធបច្ចេកវិទ្យាហើយគឺ Google Form តែអត់មានមកខំឲ្យធ្វើបានទេព្រោះអាសូននឹងដូចនិយាយចឹងគ្រាន់តែឲ្យសិស្សនឹងវឹកហាត់ប្រើប្រាស់ Google Form ឲ្យគូលម្ដងហើយនឹងគ្រូមិនមែនបញ្ហាសិស្សគ្រូបើគ្រូនឹងអត់ចេះតែនាំសិស្សមិនបើសិស្សចេះក៏អត់រៀនបានដែរព្រោះគួរចេះចឹងសាលារៀនតែចាប់ដើមចេញពីគ្រូអត់តែគ្រូមានទូរស័ព្ទដៃគឺធ្វើបានហើយរៀនបានហើយចឹងយើងប្រើរបៀបប្រពៃណីរបៀបបុរាណសិនសិស្សមកយកលក្ខិកាហើយបកគលមកគ្រូវិញចឹងមើលឯកសារហ្នឹងទៅខ្ញុំគិតថាគាត់យល់ខ្ញុំមិនបាច់មើលឡើងវិញទេចឹងអាសិស្សរៀនស្វ័យសារហ្នឹងមានវិធីសាសនាដែលអត់មានកុំព្យូទ័រទូរស័ព្ទមកយកលក្ខិកាសាសនាដែលគេមានទូរស័ព្ទមានកុំព្យូទ័រគេមិនបាច់មកយកឯងគេចាំប្រើតាម Google Form តែលើ Google Form អត់តំចេញទេចឹងប្រើឲ្យវិញគ្រូគេថតទៅបោះតាម Telegram ទៅ Messenger ទៅគ្រូសិស្សថតទៅវិញចឹងវិធី3វិធីទី1យកកដាស់ Photo វិធីទី2ថតទៅថតមកវិធីទី3អត់ថតទេប្រើ Google Form ពេលកូនសិស្សគាត់ធ្វើលំហាត់ហ្នឹងគ្រូដឹងព្រាមមកឃើញចំណេញហ៎អត់មានទៅអង្គុយកែណាបន្ទុះអីណាមានទេអូធ្វើមកដឹងធ្វើមកដឹងគ្រូអង្គុយចាំចុចទូរស័ព្ទដូចមើល Facebook អញ្ចឹងមានធ្វើអីហើយវាបីបោកអូតូបន្តិចទៀតវាសង់ក្រាបឲ្យទៀតអូយវាស្រួលនោះស្រួលមែនតើហ្មងនេះណាប្រភេទទី3 Google Form សិលកិច្ចការនេះមកនេះថាសិលកិច្ចការមួយមកមេរៀនមកមេរៀនបើមួយឆ្នាំនឹងរៀន15មេរៀនបានអ្នក15លក្ខិកាកម្រិត1ណោះលក្ខិកាមួយមួយអត់មានសំណួរដូចគ្នាឯងមានសំណួរខ្លះច្រើនមានសំណួរខ្លះតិចអញ្ចឹងបើសិនជាសិស្សនឹងធ្វើសំណួរហ្នឹងវាមាន10សំណួរបើសិស្សនឹងធ្វើត្រូវតែ10អាហ្នឹងបាន A យើងឲ្យនិទានមកបើសិនជាសិស្សនឹងគាត់ធ្វើបានខុស1បានតែ9ក្នុងចំណោម10គឺគាត់បាន B បើសិស្សនឹងគាត់ធ្វើខុស2គឺគាត់បាន C ខុសហែមកលក្ខិកាទី1នេះលទ្ធផលរំពឹងទុកសិស្សរៀនបានកម្រិតចងចាំដោយសារសិស្សជាអ្នកធ្វើសកម្មភាពប្រមូលទិន្នន័យព័ត៌មានក្នុងសភើកកការគោលមួយមេរៀនហើយឆ្លើយទៅគ្រូវិញសកម្មភាពនោះបើសិស្សធ្វើសំណួរចម្លើយនោះត្រូវបានទាំងអស់ដូចយើងនិយាយមិញអញ្ចឹង10សំណួរបាន18 9សំណួរប៉ុណ្ណឹងយើងរំពឹងថាសិស្សនឹងអាចរៀនបានកម្រិតចងចាំនៅក្នុងលំតាក់សូណូមីឯវាអាយវិធីរៀនយើងត្រូវបន្តែយើងចប់ប៉ុណ្្នឹងអត់ទេយើងរៀនឲ្យសិស្សចងចាំទេអត់ចងចាំទេអញ្ចឹងយើងមានប្រព័ន្ធយើងច្បាស់លាស់យើងនឹងទៅកម្រិតទី2មួយទៀតតែឥឡូវនេះមិនបានយើងនិយាយដល់ទី1គឺយើងនិយាយសារឡើងវិញម្ដងទៀតដោយសារយើងអត់ហ៊ានជំនួញដល់ទី2ទេដោយសារ system រៀនថ្មីហ្នឹងវាថ្មីទាំងនយោថ្មីទាំងគ្រូថ្មីទាំងសិស្សបៃតងអពមណាយដល់តែអញ្ចឹងយើងអត់តន់ហ៊ានជំរុញឲ្យខ្លឹមសារនឹងច្រើនទេធ្វើមិនឲ្យប្រព័ន្ធនឹងដើរសិនប្រព័ន្ធនឹងដើរក្នុងរយៈពេល3ខែនេះខែមេសាឧសភាមិថុនានេះបានជាបន្តទៀតច្បាស់ខ្ញុំនិយាយប៉ុណ្ណឹងម្ដងសារនឹងម្ដងទៀតសិលកិច្ចការទី2នេះគឺមេរៀននឹងដដែលប៉ុន្តែជាប្រភេទសំណួរចម្លើយដែលរុញឲ្យអ្នកសិក្សាហ្នឹង
ឡើងទៅដល់កម្រិតយល់ដឹងលំតាក់សូណាមីកម្រិតទី2គឺសិស្សនឹងរៀនពីបញ្ញត្តិអំពីនិយមន័យហេតុអីបានគេរៀននិយមន័យហ្នឹងនិយមន័យនឹងយកទៅប្រើអីហើយបានប្រយោជន៍អីនៅយុំវិញផ្ទះហ្នឹងគេប្រើនិយមន័យនឹងអត់ក្នុងជីវិតរស់នៅប្រើនិយមន័យនឹងទេសង្គមគេប្រើនិយមន័យនឹងយ៉ាងណាដែរក្នុងបរិបទជីវិតមិនដែរអត់មើលសភៅទេរូបមន្តនេះហេតុអីបានគេប្រើវាហើយគេបានមកពីណាហើយគេប្រើបានប្រយោជន៍ស្អីឬក៏អត់ប្រយោជន៍ទេរូបមន្តហ្នឹងហើយរូបមន្តហ្នឹងនៅជុំវិញជីវិតរបស់អ្នកឯងហ្នឹងមានប្រើទេក្រុមគ្រួសារអ្នកឯងប្រើទេផ្ទះសម្បែងអ្នកឯងប្រើទេចំការអ្នកឯងប្រើទេកន្លែងលក់ដូរអ្នកឯងប្រើទេកន្លែងធ្វើការអ្នកឯងប្រើទេមានអត់ទី3គេឡើងហ្នឹងមេរៀនដដែលប៉ុន្តែកម្រិតដែលឲ្យសិស្សរៀនហ្នឹងគឺពីប្លុំតាក់សូណូមីចងចាំមកយល់ដឹងអាទី3ហ្នឹងគឺអនុវត្តលំហាត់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 ដើម្បីឲ្យយល់អីគេឲ្យយល់បញ្ញត្តិឲ្យយល់ទ្រឹស្ដីឲ្យយល់រូបមន្តលំហាត់នេះដើម្បី understanding បញ្ញត្តិមិនហ្នឹងឲ្យស្ទាប់មែនតើមកដាក់លំហាត់មកគឺខ្ចាយហ្មងបើសោះក្នុងមួយឆ្នាំមួយខែមិនដែលធ្វើលំហាត់បាន2 3មួយដបផងឲ្យសោះប្រកែមិនវិញគ្មានទី3ទី4គេយកលំហាត់ទាំងអស់ហ្នឹងយកមកច្បាច់ពូតយកខ្ទិះវាដើម្បីវាស់កំណត់លទ្ធផលសិក្សាចុងក្រោយហើយក្នុងនេះវាមានអីគេវាមានការវាយតម្លៃផងវាមានការវិភាគផងមានការវាយតម្លៃផងនៅអាទី5មួយទៀតអត់ទាន់រៀបចំកំណត់ទី5មួយទៀតគឺការបង្កើតថ្មីអញ្ចឹងយើងធ្វើសិលកិច្ចការហ្នឹងគឺវាឆ្លើយតបទៅនឹងកម្រិតអភិវឌ្ឍសមត្ថភាពនៃការសិក្សាដែលសិស្សត្រូវទទួលបានពីការរៀនមេរៀនមួយមួយគឺវាមានប្រព័ន្ធអញ្ចឹងហើយទាំងអស់ហ្នឹងគឺសិស្សត្រូវរៀនមុនពេលមកជួបគ្រូដល់ទៅពេលជួបគ្រូបានគ្រូនឹងចាប់ដើមបកស្រាយវិភាគសំយោគធ្វើសន្និដ្ឋានហើយបកគលកិច្ចការឲ្យសិស្សធ្វើវិញអ្នកណាធ្វើមិនត្រូវធ្វើឡើងវិញទៀតអញ្ចឹងសិស្សរៀនសិលកិច្ចការនេះអ្នកខ្លះរៀនម្ដងចប់អ្នកខ្លះរៀន5ដងមិនចប់អ្នកខ្លះរៀន15ដងមិនចប់គឺចុងក្រោយគឺគ្មានសិស្សណាដែលរៀនមិនជាប់គឺជាប់ទាំងអស់អូខេដែលយើងសន្មតថា A B C សិស្សរបស់យើង A 20% B 50%C 30% ហើយគ្មាន D E F ទេប៉ុន្តែក្រៅពីលក្ខិកាទី1យើងមានវីដេអូឃ្លីបដើម្បីអាចឲ្យកូនសិស្សគាត់រៀនបំពេញបន្ថែមទៅលើគាត់ប៉ុន្តែយើងអត់អាចយកបន្ទុកការទេគ្រាន់តែជាជំនួយស្មារតីសម្រាប់សិស្សប៉ុន្តែបើយើងយកលក្ខិកាទី1នេះយើងធ្វើជាមូលដ្ឋានដើម្បីយកបន្ទុកអ្វីដែលសាលាធ្វើបានមានបង្រៀនថែមិចមានថតវីដេអូបិចមានឲ្យលំហាត់ពីគ្រូតោះមិនឲ្យកាលណាល្អកាលហ្នឹងគ្រប់ត្រ 200% ធ្វើចោះតែយើងអត់អាចយកគំរូសាលាមួយដែលធ្វើច្រើនធ្វើតិចទៅធ្វើជាស្តង់ដារ100សាលាបានទេនាំឲ្យសាលាខ្លះដែលគ្មានលទ្ធភាពគ្រូទៅមិនកើតអាចធ្លាក់អញ្ចឹងយើងកំណត់យកឲ្យតែសិស្សហ្នឹងប្រើសិលកិច្ចការទី1គឺយកយកហ្នឹងជាស្តង់ដារដើម្បីវាស់លទ្ធផលសាលារបស់សិស្សមិនដែរប៉ុន្តែបើសិនជាលោកគ្រូអ្នកគ្រូដែលមានគំនិតចង់នាំសិស្សរៀនលើសនឹងទៀតអបអសាទរឲ្យគ្រប់ត្រពេញទាំងស្រុងហើយគ្រប់ត្រសាលារៀនណាដែលមានរបៀបនាំសិស្សរៀនលើសនឹងសូមចុះអត់មានអីទេគឺគ្រប់ត្រហើយសូមឲ្យចែករំលែកមកសាលាផ្សេងទៀតតែដូចបញ្ជាក់ជូនអញ្ចឹងបើលោកគ្រូធ្វើហឺហាជាងគេលោជាងគេហើយយើងយកអានំមកវាស់គ្នាមិនខ្លះខ្លះខ្លះគ្នាបានដូចភ្នំពេញឥឡូវចប់ហើយលោកគ្រូភ្នំពេញគឺបាត់ឈឹងហ្មងអត់មានអាចមកយកលក្ខិកាបានទេលក្ខិកាហ្នឹងក៏យកហ្នឹងក៏ប្រជុំប្រយ័ត្នបំផុតហ្មងយប់ឡើងគឺគេបាត់ស្រាចោទទៀតហ្មង8លោកគ្រូដឹងហ្នឹងអញ្ចឹងបើធ្វើបែបហ្នឹងសាលាខ្លះដែលមានលទ្ធភាពរៀនបានយកបានអញ្ចឹងបានយើងយកអាលក្ខិកាទី1ហ្នឹងជាស្តង់ដារវាស់ហើយឃើញអត់
តែកុំឲ្យដេករំពឹងតែទី1ហ្នឹងខ្ញុំជឿថាវាអត់គ្រប់គ្រាន់ទេសិស្សរៀនលឿនអត់ចូលចិត្តទេសិស្សរៀនលឿនចង់បានលឿនហ្នឹងសូមលោកគ្រូជួយចោះហើយសូមចងក្រងបទពិសោធន៍ហ្នឹងមកដាក់នៅក្នុងកម្មវិធីរបស់យើងឲ្យចែករំលែកនោះហើយដែលជាកិច្ចការលោកគ្រូទៅសេខ្ញុំនិយាយឡើយដល់ហើយឥឡូវនេះនិយាយទី1 3ខែហ្នឹងឲ្យតែធ្វើអាហ្នឹងបានគឺរាប់ជាប់សំណាប្រឡងឆមាសក៏ប្រឡងទៅត្រីមាសក៏ប្រឡងទៅប្រចាំខែក៏ប្រឡងទៅប៉ុន្តែអាការប្រឡងនេះបែបថ្មីនេះឥឡូវហ្នឹងខាងសពើពូនខាងនាយកសពើពូនមករៀនហើយនេះសពើពូនគេកំពុងតែធ្វើសមយុទ្ធហើយវឹកហាត់រៀបចំហើយសាលាមួយចំនួនទៅកំពុងវឹកហាត់យើងនឹងខែ5ខែ6យើងនឹងបង្ហាញអំពីរបៀបធ្វើតេស្តស្តង់ដារស្ថានភាពថ្ងៃនឹងធ្វើមិនកើតអត់អាចយកការនាំកំណត់ពីនោះយកមកគម្ពីរនោះមកប្រើថ្ងៃនឹងបានទេពួកកាលតែសរសេរការណែនាំនោះគឺស្នាមស្ដីណែនាំស្ថានភាពអញ្ចឹងអត់ដឹងថាកាលសរសេរស្ដីណែនាំនោះមានដឹងថាភ្នំពេញបាត់ប្រហែលថ្ងៃនឹងឯងមានទេខែកដាលបាត់ប្រហែលភូនឹងមានទេអត់មានទេអញ្ចឹងកន្លែងហ្នឹងខ្ញុំចង់ទាញអារម្មណ៍ឲ្យគាត់ដែលអ្នកសិក្សាក្នុងវគ្គនេះគឺមិនវគ្គធ្វើតាមទេណាវគ្គនេះគឺជាវគ្គក្នុងការសម្រេចចិត្តធ្វើអីដែលមានប្រយោជន៍ហើយគ្មានឲ្យប៉ះទៅគិតយ៉ាងណាឯងអញ្ចឹងឲ្យវិញទៅធ្លាប់ធ្វើឲ្យវិញធ្លាប់គិតយកមកផ្ទៀងផ្ទាត់ឡើងវិញថាខ្ញុំគួរធ្វើអញ្ចឹងទៀតទេឬក៏ខ្ញុំមិនគួរធ្វើអញ្ចឹងខ្ញុំឆ្នៃឲ្យល្អជាងហ្នឹងអារបៀបគិតរបស់យើងពីមុនអញ្ចឹងយើងបន្តគិតអញ្ចឹងទៀតទេឬក៏យើងគិតថាបដូររបៀបគិតរបស់យើងដើម្បីឲ្យមានប្រយោជន៍2030ហ่ะតែខ្ញុំឆ្លើយនេះយើងស្មុគស្មាញតិចប៉ុន្តែចង់ប្រាប់ឲ្យគាត់ដឹងថាយើងមិនមែនមិនគោរពការណែនាំទេប៉ុន្តែយើងអាចយកការណែនាំមកប្រើជាប្រយោជន៍កុំយកការណែនាំមកធ្វើដើម្បីបង្គប់កិច្ចឲ្យបានការណែនាំបើមិនដូច្នោះទេយើងមិនចាំបាច់ពង្រឹងគុណវុឌ្ឍអ្នកគ្រប់គ្រងទេអញ្ចឹងសង្ខេបមកវិញវាឆ្ងាយតិចការដែលរៀនពីថ្ងៃនឹងទៅដល់ខែ6នេះផ្ដោតតែលើរឿងឲ្យបានសន្លឹកកិច្ចការសិន23ខែនេះមើលបានសន្លឹកកិច្ចការប៉ុណ្ណឹងយកបន្ទុះហ្នឹងគឺជាបន្ទុះលទ្ធផលសារទៅប៉ុន្តែបើ2-3ខែទិដ្ឋភាពការវាល្អយើងនឹងចាប់ដើមណែនាំអំពីរបៀបតេស្តស្តង់ដារប្រចាំខែដើម្បីផ្ទៀងផ្ទាត់គ្នាសន្លឹកកិច្ចការរៀនបាន A B C មែនប៉ុន្តែបើតេស្តមកវាមិនដែរតែឥឡូវគូតេស្តមិនបើអាប្រព័ន្ធតេស្តហ្នឹងយើងមិនដឹងចាប់ដើមពីណាសោះអត់តន់ដឹងថាមានទូរស័ព្ទដៃអត់តេស្តស្ទាត់ Google Form ទេគ្រូយើងមកចំនួនមិនដឹងធ្វើមិនទេគណៈកម្មការប្រឡងតើយើងធ្វើមិនដើម្បីកំពូលមែនប្រឡងគ្រូខ្លួនឯងអនឡាញសិស្សខ្លួនឯងហើយយកបន្ទុកខ្លួនឯងអានោះហៅប្រឡងឯងគេមិនដឹងណាធ្វើអាប៊ីតផងវាយបុកផងឯងអញ្ចឹងទៅដោគ្រូទាំងអស់អញ្ចឹងយើងកំពុងតែរៀបចំអាហ្នឹងមួយខែពីរខែទៀតយើងនឹងមានគំរូវាក់សាំងហ្នឹងហើយណាគំរូហ្នឹងហើយណាបែបបង្ហាញគាត់អញ្ចឹងគ្រាន់ឲ្យសុំគាត់ទ្រាំបន្តិចគឺមិនឲ្យតែសិស្សរៀនបានលក្ខិកានឹង 100% ត្រូវតែ 100% ហ្មងអត់បាន 100% បានទេมันបាន 100% គឺអានឹងគឺយើងខានមកប៉ណ្ណឹងបានហើយហើយក្នុងសភាពភាពការបច្ចុប្បន្ននេះអត់ដឹងថាសិស្សរៀនក៏មិនរៀនដែរយើងអត់អាចមានអីមកវាស់វែងយើងបានប្រាប់គេថាមិនបានសិស្សរៀនមានអីបន្ទាល់មានអីជាភ័ស្តុតាងអត់មានទេអញ្ចឹងមានលក្ខិកាហ្នឹងឯងជាបន្ទាល់អញ្ចឹងហើយបានជាណែនាំលើកទឹកចិត្តពេលកូនសិស្សយកលក្ខិកាហ្នឹងមកឲ្យគ្រូកែហើយឲ្យសិស្សនឹងយកទៅផ្ទះមើលវិញគេលោកគេមានអីចង់តវ៉ាហើយសុំសិស្សឲ្យយកមកទុកវិញជាភ័ស្តុតាងភ័ស្តុតាងអីគេភ័ស្តុតាងកុំឲ្យខាងក្រសួងអរញ្ញវធក្រសួងផែនការនិងក្រសួងអប់រំគាត់មិនសតហ្វមានទេណាពួកគាត់ដឹងតែគាត់ធ្វើហើយយើងដឹងតែលោកគ្រូធ្វើអាហ្នឹងហើយគេមិនហ្វលទេប៉ុន្តែក្រសួងពាក់ព័ន្ធគេចង់មកមើលថាសាលារៀនហ្នឹងពិតជារៀនអញ្ចឹងអត់ហើយបើយើងអត់មានកុំផ្ោះតាងនឹងទេអត់កើតទេអញ្ចឹងបានជាជែកមួយគ្រូគ្រូដែរសុំឲ្យសិស្សយកទៅហើយ
2 3 ថ្ងៃអាចយកមកវិញមកយកមកទុកហើយយើងមានកន្លែងណាមួយទុកឲ្យតាមថ្នាក់មកតាមមុខវិជ្ជាមកដល់ពេលស្ទុកមកដល់ពេលគេមើលឃើញថាពិតជាសិស្សរៀនមែនតើនេះជាភ័ស្តុតាងចង់និយាយថានៅក្នុងអនុវិជ្ជាឡាយនីវ៉ូបន្ទុកគាត់ចង់បញ្ជាក់នីវ៉ូបន្ទុកហ្នឹងដែលកំណត់មកវិជ្ជាខ្លះ20ជាង3ជាងមុខវិជ្ជាខ្លះដល់100ជាងអញ្ចឹងរងនិទេស A ហ្នឹងគឺវាពិបាកគាត់ចង់បង្ហាញឲ្យលោកគ្រូបង្ហាញហ្នឹងគ្រូអត់មានយកបន្ទុកទៀតទេបន្ទុកដែលយើងរៀបចំហ្នឹងគឺបន្ទុកសម្រាប់ក្រសួងប៉ុន្តែម៉ៅអត់យល់ទេម៉ៅបើសិនជាម៉ៅម៉ៅក៏ឆ្ងល់ព្រោះយើងធ្វើការងារធ្វើយើងធ្វើសម្រាប់ខ្លួនយើងឬក៏ធ្វើសម្រាប់អតិថិជនមានបន្ទុកសារមានបន្ទុកចិត្ត5វាអត់ដែលមានមែនទេហើយចុះមកខំ100 100ទាំងអស់មកខ្ញុំនិយាយខ្ញុំនិយាយនឹងមួយសិនមិនក៏50ទាំងអស់មកមិនជាចិត្ត70ហើយធ្វើបែបហ្នឹងសួរថាគោលបំណងចង់បានអីអាដាក់បន្ទុកវិជាកឆតហ្នឹងចង់បានអីគេចង់បានឲ្យប្របាឬក៏ចង់បានអតិថិជនហ្នឹងគេយល់ហ្នឹងខ្ញុំសួរចំនួនមួយចោលឃើញអ្ហ៎ឬក៏ចង់បានអញ្ចឹងអញ្ចឹងខ្ញុំអត់ដល់ថាហ្នឹងខុសត្រូវឯងខ្ញុំគាត់នាំគិតថាមិនបានខ្ញុំធ្វើអញ្ចឹងពីមុនពេលខ្ញុំរៀនបន្ទុកតដកគឺផ្កែ9អង្គតិចឯង5ធ្លាក់5ជាប់ជុំពី4ធ្លាក់ឯងឥឡូវប្រជាជនអត់ដឹងទេម៉ៅអត់ដឹងទេសួរមើលបើមិនជាយើងចោះសរសើរជាមើលថាកូនមួយថ្ងៃភូមិជាបន្ទុកប៉ុន្មានជាប់គាត់ដឹងទេហើយយើងធ្វើការងារដែលអតិថិជនយើងអត់ដឹងមានន័យអីដែរអតិថិជនអត់ដឹងថាផលិតផលយើងស្អីផងនោះគឺគេទិញយើងទេគេជឿយើងអត់ទេអញ្ចឹងអ្វីទីធ្វើការរបស់យើងនេះអត់បានគិតថាយើងចង់បានអីទេអត់មានអុបជាទីវច្បាស់ទេទី1ទី2ស្ថានភាពបែបនេះទៅយកបន្ទុក20 30មកបោកចំបោកចំបល់ខាត់ពេលគ្រូកំពុងតែ stress មិនដឹងរលុយកូនឈឺណាទៅពេទ្យនិយាយមើល A B C D ទាំងអស់អញ្ចឹងសាលា100 A B C Dបានអត់មានបន្ទូទេគឺនីតិធ្វើត្រូវ19សំណួរ A ធ្វើត8 B ប៉ណ្ណឹងច្បាស់ទាំងមកតឹងមកសាលារៀនទាំង2ទាំង2កម្រិតបឋមមធ្យមភាសាមធ្យមភាសាបឋមភូមិនិងទុតិយភូមិដូចយ៉ាងហោះគំរូដែលទម្រង់យកបន្ទូនោះគឺបន្ទូតេស្តស្តង់ដារប្រចាំខែបានអត់តែស្តង់ដារប្រចាំខែហ្នឹងគឺមានបន្ទុកហើយបន្ទាប់មកយើង convert វាបំលែងវាបន្ទុកឲ្យទៅជាភាគរយដើម្បីឲ្យទៅជា ABC បាទម្ដងទៀតតារាងនោះគឺជាតារាងសម្រាប់ប្រមូលលទ្ធផលសិស្សតែប្រចាំខែមិនមែនសិស្សរៀនសន្លឹកកិច្ចការទេបានទេប៉ុណ្ណឹងអញ្ចឹងក្រោយពីធ្វើតេស្តក្នុងតេស្តហ្នឹងវាមានសំណួរមានហោហាយមកសរុបទៅបន្ទុកវាបានមក20 30ម៉ោងមកយើងអត់ហ៊ានប៉ះពាល់ដោះដូរច្រើនពេកទេប៉ុន្តែដើម្បី convert វាបំលែងទៅ ABCD យើងគិតទៅជាភាគរយច្បាស់ណាស់ប៉ុណ្ណឹងចឹងអ្វីលោកគ្រូលើកឡើងមិញនេះគឺលោកគ្រូលើកឡើងអំពីតារាងប្រមូលទិន្នន័យលទ្ធផលនៃការធ្វើតេស្តតែខ្ញុំនិយាយនេះខ្ញុំមិននិយាយពីការធ្វើតេស្តទេព្រោះខែមេសាអូវិមិថុនានេះមិនអាចធ្វើតេស្តបានទេបានអត់អញ្ចឹងយើងប្រើសន្លឹកកិច្ចការនេះជំនួសការលទ្ធផលសិក្សាទៅឯការធ្វើតេស្តចាំយើងនិយាយគ្នាក្នុងខែបន្ទាប់ទៀតបើយើងធ្វើបានចាំយើងគិតវាបើធ្វើអត់បានទេយើងនៅបន្តប្រើសន្លឹកកិច្ចការហ្នឹងជាលទ្ធផលសិក្សាតែម្ដងទៅព្រោះយើងធ្វើតេស្តវាអត់កើតបើធ្វើតេស្តមានតែសាលាមួយចំនួនគេធ្វើបានតែសាលាមួយចំនួនបើធ្វើបានទេហើយចុះបើសាលាមួយចំនួនធ្វើបានអញ្ចឹងសាលាទូបានមិនចោះដូចគ្នាបានទេអាមួយកាន់ដបងអាមួយដៃទៅទេអាអ្នកកាន់ដបងវាយងាប់ហើយចាសាលានេះធ្វើបានស្រួលទៅគេមិនបានផ្ទុះល្អ
ហើយសោះគ្នារៀនកាលនេះមិនបានទូល្អអញ្ចឹងវាអត់អាចចូលស្តង់ដារ100ដុល្លារបានទេអញ្ចឹងខ្ញុំកំណត់ថាឲ្យតសិស្សរៀនលក្ខិកាយកជាលទ្ធផលសិក្សាហើយ ABC ដូចខ្ញុំនិយាយហាយមកបើមេរៀនមួយហ្នឹងមាន19សំណួរបើត្រូវទាំង 19A ត្រូវ 18B ឡាក់បើមានហ្នឹងមាន7សំណួរត្រូវទាំង7និង A ច្បាស់នៅលោកគ្រូនិយាយមិននេះគឺនិយាយរឿង2ដាក់ចូលគ្នាដែលធ្វើឲ្យវាអត់យល់អត់ដែលមានសិស្សណាធ្វើរហូតដល់ខុសដល់3សំណួរគ្មានទេគួរសន្លឹកកិច្ចការនេះបច្ចៈទៀតគឺសន្លឹកកិច្ចការនេះគឺឲ្យសិស្សទៅមើលសភើពុំមើលសំណួរហើយទៅអានសភើពុំហើយស្រង់ចម្លើយពីសភើពុំមកដាក់វិញតែប៉ុណ្ណឹងចងប្រាប់ពីបឋមណងចុងក្រោយយើងដឹងថាទាំងលោកគ្រូទាំងខ្ញុំទាំងកូនសិស្សយើងជាទូទៅណោះយើងមែនតើយើងបានប្រាស្រ័យពេលវេលាអស់ហើយក្នុងការធ្វើការងាររៀនសូត្រធ្វើអស់ប្រើអស់ហើយសួរជាទូទៅមួយសិនលោកគ្រូបើកប៉ុស NHK NHK ផាន់ជប៉ុនមើលឬមើល YouTube បានហើយទីក្រុងវិញមនុស្សដើរក៏ COVID ពេកមនុស្សអត់ដើរមនុស្សម៉ារ៉ាតុងហ្មងមែនអត់ទេមនុស្សម៉ារ៉ាតុងហ្មងអត់មានសង់ទីម៉ងទេចឹងចំណុចនេះជាគោលដៅនៃការបណ្ដុះបណ្ដាលរបស់យើងធ្វើឲ្យសិស្សក៏ដោយគ្រូក៏ដោយពិសេសសិស្សដែលយើងផលិតជាមនុស្សថ្មីយើងនេះជាធនធានមនុស្សរបស់យើងជាមនុស្សដែលធ្វើការលឿនមកហើយធ្វើបានប្រសិទ្ធភាពច្រើនទៀតបាទតើយើងត្រូវធ្វើម៉េចដើម្បីឲ្យកូនសិស្សរបស់យើងក្លាយទៅជាមនុស្សធនធានដែលធ្វើការលឿនដោយមនុស្សដែលគេបកកាយលើពិភពលោកធ្វើម៉េចដាក់ស្នប់សក់ធ្វើម៉េចទី1បាទណា